គណៈសន្មស្ការលោកចាស់គ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់ចឹងក្នុងថ្ងៃនេះអាត្មានឹងចែករំលែកនៅចំណុចមួយដែលយើងគួរចងចាំគួរសិក្សាដែរនៅក្នុងបច្ចុប្បន្នភាពនេះគឺនៅក្នុងពិភពលោកមិនមែនថាតែប្រទេសកម្ពុជាយើងទេណាគឺនៅក្នុងពិភពលោកនឹងឯងគឺក្នុងប្រទេសនីមួយៗគឺតែងតែមាននៅបញ្ហារៀងៗខ្លួនអញ្ចឹងណាបញ្ហារៀងៗខ្លួនគឺតែងតែមាននៅសង្គ្រាមណាមានតែពិសេសសង្គ្រាមណាអញ្ចឹងគឺហេតុអ្វីបានជាសង្គ្រាមនេះចេះតែកើតឡើងអញ្ចឹងណារវាងប្រទេសនីមួយនិងនីមួយទៀតណាពីមុនអាត្មាសម្ដែងពោលអំពីលោភៈណាសេចក្តីលោភលន់ណាអញ្ចឹងថ្ងៃនេះអាត្មានឹងសម្ដែងនៅចំណុចផ្សេងមួយទៀតណាហេតុអ្វីបានជាប្រទេសនីមួយៗចេះតែសង្គ្រាមកើតឡើងរវាងគ្នានឹងគ្នាអញ្ចឹងហ្នឹងហើយអញ្ចឹងយើងមើលចំណុចមួយណាចំណុចមួយនៅក្នុងធម៌ព្រះលោកបានសម្ដែងពីមុទិតាអញ្ចឹងណាមុទិតាអត្តន័យនៃមុទិតានេះគឺបានន័យថាសេចក្តីដែលសប្បាយរីករាយចំពោះអ្នកដតីនឹងឯងរីកចម្រើនអ្នកដតីនឹងឯងបានខ្ពង់ខ្ពស់អ្នកដតីនឹងឯងមានទ្រព្យសម្បត្តិអីហ្នឹងគឺគេហៅថាមុទិតានិយាយទៅគឺពេលដែលអ្នកដតីរកស៊ីមានបានអីចឹងទៅគឺសប្បាយចិត្តរីករាយចំពោះអ្នកទាំងឡាយនោះណាគឺមិនចរណានឈ្នានីសមិនតោះក្រហល់ឬក៏ថាចំណានគេអីជាដើមហ្នឹងគឺមិនមែនទេណាអញ្ចឹងនេះគឺអត្ថន័យមុទិតាគឺសប្បាយរីករាយចំពោះអ្នកដតីដែលគេកំពុងរីកចម្រើនអញ្ចឹងណាអញ្ចឹងយើងមើលកន្លែងតើមើលនៅក្នុងពិភពលោកយើងនេះនៅក្នុងពិភពលោកយើងនេះគឺប្រទេសដ៏ច្រើនណាប្រទេសដែលមានណាយើងនិយាយថាប្រទេសដែលមានអញ្ចឹងឯងគឺគេតែងតែប្រើល្បិចក៏ឬក៏ថាអ្វីផ្សេងដើម្បីធ្វើឲ្យប្រទេសមួយទៀតដែលនៅជាប់ខ្លួនឬក៏ថាប្រទេសដែលខ្លួនកំពុងគ្រប់គ្រងនឹងឯងមិនឲ្យងើបរួចណាមិនឲ្យងើបរួចមិនឲ្យតដៃកើតមិនឲ្យអីជាដើមចឹងទៅណាអញ្ចឹងគឺគេតែងតែប្រព្រឹត្តនៅទង្វើទាំងនឹងឯងណាអញ្ចឹងគឺព្រោះហេតុអ្វីបានគេធ្វើអញ្ចឹងតាមហេតុផលមួយនោះគឺគេចង់ថាកាលណាបើប្រទេសដែលនៅជាប់ខ្លួននឹងឯងរីកចម្រើនទាំងសេដ្ឋកិច្ចក្តីទាំងអ្វីៗក្តីគឺប្រទេសនោះឯងនឹងលែងគោរពខ្លួនលែងស្ដាប់ខ្លួនហើយខ្លួនក៏មិនបានផលប្រយោជន៍អំពីប្រទេសនោះណាដូច្នេះហើយទៅគេទុកប្រទេសនឹងឯងធ្វើម៉េចប្រាមជ្ឈបាយម៉េចធ្វើយ៉ាងម៉េចដើម្បីឲ្យប្រទេសមួយនឹងឯងងើបឡើងរួចណាទាំងសេដ្ឋកិច្ចអីជាដើមងើបឡើងរួចគឺដើម្បីឲ្យនៅក្រោមគេជានិច្ចណាអញ្ចឹងគឺក្នុងចំណុចនេះឯងណាដែលថាមិនត្រេកអរចំពោះការរីកចម្រើនរបស់គេណាហ្នឹងហើយអញ្ចឹងដូច្នេះហើយធ្វើឲ្យប្រជាជនប្រទេសនីមួយណាជាតិសាសន៍នីមួយចាប់ផ្ដើមមើលមុខគ្នាមិនត្រង់ណាចាប់ផ្ដើមឆ្លោះគ្នាណាអញ្ចឹងសង្គ្រាមលោករវាងប្រទេសនិងប្រទេសក៏ចេះតែកើតឡើងណាសោកគ្រប់បែបយ៉ាងណាហ្នឹងហើយអញ្ចឹងគឺមកពីការមិនត្រេកអរចំពោះគ្នានឹងគ្នាណានេះគឺជាហេតុផលចម្បងដែលធ្វើឲ្យយើងនឹងឯងកើតសង្គ្រាមធ្វើឲ្យជាតិសាសន៍មួយនឹងមួយនឹងឯងស្អប់គ្នាទៅវិញទៅមកណាហ្នឹងគឺជាចំណុចហ្នឹងណាយើងបាច់ថាមើលប្រទេសណាមើលតែអ្នកចិត្តខាងក៏ចឹងដែរណាចិត្តខាងគ្នាទៅវិញទៅមកក៏អញ្ចឹងណាចាដើមចឹងតែអញ្ចឹងគឺប្រសិនបើពិភពលោកចង់បាននៅសេចក្តីសុខសេចក្តីស្ងប់តើតែមនុស្សគ្នាគ្រប់គ្នានឹងឯងគឺត្រេកអរប្រទេសមួយនឹងឯងគឺត្រេកអរពីគ្នាទៅវិញទៅមកណាពេលដែលប្រទេសដែលតឹងខ្សោយប្រទេសមួយដែលមានអញ្ចឹងគឺត្រូវតែណតសូចំពោះប្រទេសដែលតឹងខ្សោយណាហើយប្រទេសដែលតឹងខ្សោយនេះឯងក៏ត្រូវតែត្រេកអរចំពោះគេដែលមានហើយណាហ្នឹងគឺទៅពិភពលោកមានសេចក្តីសុខសេចក្តីស្ងប់ប៉ុន្តែបើមិនអញ្ចឹងទេគឺมันអាចមានបានទេណាគឺពិភពលោកនឹងឯងគឺតែមានភាពវឹកវរចលាចលអីជានិច្ចចឹងទៅណាព្រោះនឹងថាចែករំលែកប៉ុណ្ណឹងទៅណាហ្នឹងហើយ